네, 먼저 예배를 위해서 기도하겠습니다. ហើយយើងនឹងអធិដ្ឋានជាមួយគ្នាមុននឹងយើងថ្វាយបង្គំទ្រង់ជាមួយគ្នា 사랑이 많으신 하나님 감사합니다. បិតាជាព្រះគុណសូមអរគុណទ្រង់ 우리 형제 자매들이 집에서 또 공장에서 기숙사에서 예배드리는 그 가운데 주여 함께하여 주시옵소서. សូមព្រះអង្គជាព្រះបានគង់ជាមួយបងប្អូនកូនទាំងអស់គ្នាដែលកំពុងតែស្នាក់នៅកន្លែងស្នាក់នៅក៏ដូចជានៅកន្លែងធ្វើការក៏ដូចជានៅឯក្រុមគ្រួសារនោះផងដែរ 주님의 음성을 듣고 주님의 은혜를 경험하는 예배가 되게 하여 주시옵소서. សូមឲ្យកូនបានថ្វាយបង្គំទ្រង់ដោយបានឮពីព្រះបន្ទូលរបស់ទ្រង់បានឮពីព្រះសូរសៀងរបស់ទ្រង់ផងដែរ 우리 주 예수 그리스도의 이름으로 기도하였습니다. កូនសូមអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘. 먼저 오늘 본문을 함께 읽겠습니다. ហើយយើងនឹងអានព្រះបន្ទូលទ្រង់ជាមួយគ្នាយើងនឹងអានព្រះបន្ទូលជាមួយគ្នានៅព្រះគម្ពីរយូហានចំពុក5ខ1ដល់ខ15យើងនឹងអានទាំងអស់គ្នាក្រោយនោះមកមានប៉ុនមួយរបស់សាសយូដាហើយព្រះយេស៊ូវទ្រង់យាងទៅឡើងទៅឯក្រុងយេរូសាឡឹមរីឯនៅក្រុងយេរូសាឡឹមជិតទ្វារជាមនោះមានស្រះមួយដែលជាភាសាហេប្រឺហៅថាបេថាដាមានសាលាសំណាក់5មានមនុស្សសន្ធឹកដេកនៅក្នុងសាលានោះខ្លះឈឺខ្លះខ្វាក់ខ្លះខ្វិនខ្លះស្វិតគេរងចាំទឹកកម្រឹកឡើងត្បិតជួនកាលមានទេវតាចុះមកកូរទឹកស្រះនោះលុះក្រោយដែលបានកូររួចស្រេចហើយនោះអ្នកដែលចុះទៅមុនគេក៏បានជាស្អាតទោះបើឈឺរោគអ្វីក៏ដោយនៅទីនោះមានមនុស្សម្នាក់ដែលឈឺ38ឆ្នាំមកហើយកាលព្រះយេស៊ូវទ្រង់ឃើញគាត់ដេកហើយបានជ្រាបថាគាត់នៅទីនោះយ៉ាងយូរមកហើយនោះទ្រង់មានបន្ទូលថាតើអ្នកចង់បានជាឬទេអ្នកជំងឺនោះឆ្លើយថាលោកម្ចាស់អើយខ្ញុំគ្មានអ្នកណានឹងដាក់ឲ្យខ្ញុំទៅក្នុងស្រះដែលទឹកបានកម្រើកឡើងនោះទេហើយកំពុងដែលខ្ញុំចុះទៅនោះក៏មានម្នាក់ទៀតចុះទៅមុនខ្ញុំព្រះយេស៊ូវទ្រង់មានបន្ទូលទៅគាត់ថាចូលក្រោកឡើងយកគ្រែអ្នកដើរទៅស្រាប់តែអ្នកនោះបានជាភ្លាមក៏យកគ្រែដើរទៅឯថ្ងៃនោះជាថ្ងៃឈប់សម្រាកដូច្នេះពួកសាសយូដាគេស្ដីឲ្យអ្នកនោះដែលថាជាថ្ងៃឈប់សម្រាកអ្នកគ្មានច្បាប់នឹងលីក្រេទៅទេគាត់ឆ្លើយទៅគេថាលោកដែលធ្វើឲ្យខ្ញុំជាលោកបានបង្គាប់ថាចូលយកក្រេអ្នកឯងដើរទៅនោះគេក៏សួរគាត់ថាតើអ្នកបានប្រាប់អ្នកឲ្យយកក្រេដើរទៅដូច្នេះតែអ្នកដែលបានជាមិនស្គាល់ជាអ្នកទេពីព្រោះព្រះយេស៊ូវទ្រង់យាងទៅបាត់ហើយក៏មានមនុស្សសន្ធឹកនៅទីនោះដែរក្រោយនោះមកព្រះយេស៊ូវឃើញគាត់នៅក្នុងព្រះវិហារក៏មានព្រះបន្ទូលទៅគេថាមើលឥឡូវអ្នកបានជ្រាបហើយកុំឲ្យធ្វើបាបទៀតក្រែងអ្នកបានកើតសេចក្តីអាក្រក់ជាងមុនទៅទៀតមនុស្សនោះក៏ចេញទៅប្រាប់ដល់ពួកសាសយូដាឲ្យដឹងថាព្រះយេស៊ូវដែលប្រោះខ្លួនឲ្យជា 아멘. 샬롬 쭌리스어. សួស្តីអ្នកទាំងអស់គ្នា 다시 영상으로 예배를 드려야만 하는 안타까운 상황에 여러분들도 마음이 어렵고 힘들 줄 압니다. ហើយគាត់ដឹងថាវាជាយើងថ្វាយបង្គំតាមការ live នឹងវាជាធ្វើឲ្យយើងមានភាពសុខស្ដាយមែនទែនព្រោះតែវាមានការលំបាកខ្លាំងគាត់ដឹងថាវាមានការលំបាកខ្លាំង 네, 지금 우리는 동일한 이유와 문제들로 함께 힘들고 어려운 때를 경험하고 있습니다. ឥឡូវនេះពួកយើងកំពុងតែជួបបញ្ហាលំបាកដូចគ្នាវាមិនមែនជាបញ្ហាសម្រាប់អ្នកណាម្នាក់ទេប៉ុន្តែវាជាបញ្ហាសម្រាប់មនុស្សជាតិទាំងមូល 개인적인 문제가 아니라 국가와 민족을 넘어 온 인류가 함께 고난에 처한 상황입니다. ឥឡូវនេះគឺយើងកំពុងតែជួបការលំបាកហើយ
លំបាកដូចគ្នាហើយវាមិនមែនជាបញ្ហារបស់អ្នកណាម្នាក់ទេប៉ុន្តែវាជាបញ្ហារបស់មនុស្សជាតិទាំងមូល 그러니까 개인적인 고난과 어려움이 아니라 전 세계가 동일한 문제로 어려움을 겪고 있기 때문에 더 심각해 보입니다. ហើយយើងឃើញថាវាបញ្ហាដែលវាកើតឡើងសម្រាប់មនុស្សជាតិហើយកើតឡើងសម្រាប់ពិភពលោកទាំងមូល 하지만 우리가 낙심하지 않는 것은 그리스도인들은 고난을 경험하지만 주님을 통해서 이겨 승리하는 사람들이기 때문입니다. ប៉ុន្តែមូលហេតុដែលយើងមិនបាក់ទឹកចិត្តព្រោះគ្រីស្ទានត្រូវតែជួបការលំបាកហើយយើងត្រូវតែមានជ័យជំនះតាមរយៈព្រះនាមរបស់ព្រះអម្ចាស់ 그리고 큰 고난과 시련을 잘 이겨낼 때 우리는 좀 더 단단해지고 성숙해지게 될 것입니다. ប៉ុន្តែនៅពេលដែលយើងបានឆ្លងផុតការសាកល្បងនេះហើយយើងនឹងរឹងមាំហើយយើងនឹងមានភាពចាស់ទុំច្រើនជាងមុន 우리 모두 큰 어려움 앞에서 주님을 바라보며 겸손하게 잘 이겨낼 수 있기를 기도합니다. ហើយយើងនឹងអធិដ្ឋានឲ្យព្រះជាម្ចាស់បានជួយយើងឲ្យយើងអាចប្រឈមមុខជាមួយនឹងបញ្ហាការទាំងអស់នេះបានឲ្យយើងអាចយកឈ្នះការទាំងអស់នេះបានដោយការអធិដ្ឋាននិងការបន្ទាបខ្លួន 네, 모두 힘내시기를 바랍니다. ហើយសូមអ្នក 쑥쑥. ទាំងអស់គ្នាស៊ូទាំងអស់គ្នា 네, 우리가 생각하고 있는 것이 무엇인지에 따라서 우리가 눈에 보는 것이 다르게 보인다는 것을 잘 알고 있습니다. ការអ្វីដែលយើងគិតការអ្វីដែលយើងមើលឃើញនឹងភ្នែកយើងអាចមើលទៅវាអាចនឹងខុសពីអ្វីដែលព្រះជាម្ចាស់បានមើល 쉬운 예로 신발을 사야 할 때가 되면 길에 다니는 사람들의 신발만 바라보게 되는 것 같습니다. ឧទាហរណ៍ងាយស្រួលនៅពេលដែលយើងទៅទិញស្បែកជើងមិនន័យថាអ្នកដែលទិញស្បែកជើងនោះគឺជាអ្នកដែលត្រូវការដើរនៅលើផ្លូវ 우리의 눈은 우리가 어떤 생각을 갖고 있는지에 따라서 보게 되며 매우 좁은 시야를 갖고 있다는 것을 알게 됩니다. ប្រសិនតែយើងមើលទៅតាមអ្វីដែលយើងគិតនោះចក្ខុវិស័យរបស់យើងតូចខ្លាំងណាស់គឺវាតូចខ្លាំងមែនទែន 그리고 매우 주관적인 것 같습니다. ហើយគឺវាតូចខ្លាំងមែនទែន 만약 우리가 예수님의 마음을 품고 예수님의 눈으로 세상을 바라본다면 어떤 것들을 볼 수 있게 될까요? ប្រសិនបើយើងមើលទៅព្រះតីរបស់ព្រះជាម្ចាស់មើលទៅលោកីតាមរយៈប្រណេតរបស់ព្រះជាម្ចាស់នោះយើងនឹងអាចឃើញគ្រប់ការទាំងអស់ 오늘 이런 마음으로 성경의 말씀을 바라보시기를 바랍니다. ហើយថ្ងៃនេះលោកគ្រូចង់ឲ្យយើងទាំងអស់គ្នាមើលព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរ 예수님의 눈으로 세상을 바라보고 마음을 품을 때 평소와 다르게 보일 것이라 생각됩니다. ហើយបើសិនជាយើងយកប្រណេតរបស់ព្រះជាម្ចាស់មើលទៅក្នុងលោកីយើងនឹងឃើញពីអ្វីផ្សេងពីចិត្តគំនិតរបស់យើង 예수님께서는 유대인의 절기에 따라 예루살렘으로 오셨습니다. បនមួយរបស់សាសយូដាហើយព្រះយេស៊ូវទ្រង់បានយាងឡើងទៅឯក្រុងយេរូសាឡឹម 오늘 본문에는 어떤 절기인지 기록하고 있지 않기 때문에 정확하게는 알 수 없습니다. ហើយព្រះបន្ទូលថ្ងៃនេះយើងមិនអាចដឹងបានថាបននឹងជាបនអ្វីទេព្រោះក្នុងព្រះគម្ពីរមិនបានចែងយ៉ាងច្បាស់ 네, 학자들에 따라 견해가 다르지만 유대인의 대표적인 절기, 즉 6월절, 77절, 초막절 중에 하나일 것으로 보고 있습니다. បើយើងមើលទៅលើពួកអាចារ្យយើងនឹងឃើញផ្សេងតែបើយើងមើលទៅបនរំលងរបស់ពួកសាសយូដាយើងឃើញថាមានបនរំលង7ថ្ងៃមានបនបារាំងហើយនឹងមានបនដើមខែក្នុងចំណោមបននោះគឺមានប្រហែលជាមានបនមួយ 오늘 본문은 요한복음 5장입니다. 이후 요한복음 7장에서는 예수님께서 초막절에 예루살렘으로 가신 일과 요한복음 10장에는 수전절에 또 요한복음 11장에는 6월절에 예루살렘으로 가신 일을 기록하고 있습니다. ហើយបើព្រះបន្ទូលថ្ងៃនេះគឺយើងនឹងរៀននឹងសិក្សាជាមួយគ្នានៅចំពុក5ប៉ុន្តែនៅចំពុក7យើងឃើញនិយាយពីព្រះយេស៊ូវបានឡើងទៅបនបារាំងហើយនៅក្នុងចំពុក10ឃើញនិយាយអំពីបនឆ្លងទៅមកនៅក្នុងចំពុក11គឺបាននិយាយអំពីបនរំលង 그래서 아마도 빠져있는 절기를 찾아볼 때 77절, 그러니까 오순절로 추측할 수 있을 것 같습니다. ហើយលោកគ្រូគាត់បានស្វែងរកបនដែលបានបាត់នឹងហើយគាត់ឃើញថាប្រហែលជាបនទី7 곡식의 첫 열매를 하나님께 감사의 마음으로 드리는 절기입니다. វាគឺជាបនដែលថ្វាយអស់ពីចិត្តអរព្រះគុណថ្វាយដល់ព្រះជាម្ចាស់រាល់ផលដំបូងពីគ្រប់ការទាំងអស់ហើយក៏មានបនមួយក្នុងចំណោមបនដែលសំខាន់នឹងខ្លាំងណាស់ 또 시내산에서 십계명과 언약을 받으면서 하나님과 언약을 맺은 공동체가
되었다는 것을 기념하는 절기로서 매우 중요한 절기 중에 하나입니다. ហើយក្នុងនោះមានបន់មួយដែលសំខាន់គឺបន់នៅពេលដែលធ្វើរំលឹកពីសេចក្តីតាំងសញ្ញារបស់ព្រះជាម្ចាស់បានតាំងជាមួយនឹងពួកក្រុមជំនុំនៅពេលដែលគេបានទទួលក្រឹតវិន័យ10ប្រការពីលើភ្នំស៊ីណាយ 이렇게 중요한 절기에는 많은 사람들이 예루살렘으로 모여듭니다. ពីព្រោះតែបន់នោះវាសារៈសំខាន់ហើយបានជាមនុស្សម្នាជាច្រើនគេឡើងទៅជួបគ្នានៅក្រុងយេរូសាឡិម 그래서 예루살렘 안에는 많은 사람들이 모여 있었을 것이고 축제 분위기 속에서 절기를 지켰을 것입니다. ហើយការជួបជុំគ្នាមនុស្សជាច្រើននៅក្នុងក្រុងយេរូសាឡិមនឹងវាធ្វើឲ្យបរិយាកាសទីនោះមើលទៅដូចជាការជួបជុំនៃទំនៀមទម្លាប់ចឹង 그런데 예루살렘의 양문 근처에 베데스다라는 저수지가 있다는 것을 알게 됩니다. ប៉ុន្តែយើងដឹងហើយថានៅក្បែរក្រុងយេរូសាឡិមនឹងមានទ្វារជាមួយដែលមានស្រះដែលសរសេរជាភាសាហេប្រឺថាបេថេដា 성전에서 희생제물로 드려지는 양들이 이 문을 통해서 들어갔다고 하여 양문입니다. ហើយឈាមដែលចូលមកថ្វាយនៅលើអាសនៈហើយនៅពេលដែលឈាមដែលគេយកមកថ្វាយនៅលើអាសនៈតាមរយៈទ្វារឈាមនឹងគេហៅថាទ្វារឈាម 또 스데반 집사가 순교하였다고 하여 스데반 문이라고 부르기도 합니다. ហើយទ្វាររបស់ស្តេផាននឹងហើយជាកន្លែងដែលគេយកស្តេផានទៅឆ្កាងដើម្បីនឹងសម្លាប់គេហៅថាទ្វារស្តេផាន 그리고 이곳 근처에 베데스다, 즉 긍휼의 집이라는 뜻을 가지고 있는 저수지가 있다고 기록하고 있습니다. ហើយក្នុងព្រះគម្ពីរបានចែងទៀតថានៅក្បែរស្រះទឹកនោះមានស្លាសំណាក់5មួយដែលគេឲ្យឈ្មោះថាសាលាសំណាក់5 이 저수지 주위에 지붕과 기둥으로만 되어 있는 건물이 있고 이곳에는 눈먼 사람들 그리고 다리 저는 사람들 중풍 환자들 등 많은 장애인들이 누워 있었다고 성경은 기록하고 있습니다. ហើយនៅជុំវិញស្រះនឹងមានអាគារដែលមានដំបូលហើយនឹងមានសសរហើយក្នុងគម្ពីរបានប្រាប់ទៀតថាគឺមានមនុស្សខ្វាក់មនុស្សឈឺមនុស្សខ្វិនមនុស្សស្វិតកំពុងតែដេកស្នាក់នៅទីនោះ 상상해 보면 많은 환자들이 여기저기 누워 있는 모습입니다. ហើយបើយើងស្រមៃមើលនៅពេលដែលឃើញមនុស្សឈឺជាច្រើនដែលគេកំពុងតែដេកនៅកន្លែងហ្នឹង 아파서 서 있거나 앉아 있을 수 없어서 누워 있는 사람들입니다. ព្រោះតែឈឺគឺមិនអាចឈរបានគឺមានតែដេករងចាំប៉ុណ្ណឹង 네, 병든 사람들이 베데스다 저수지의 근처에 모여 있는 이유는 물이 움직일 때 물속에 들어가면 어떤 병이든 치료된다는 소문이 있었기 때문입니다. មូលហេតុដែលអ្នកជំងឺទាំងអស់នោះគេទៅជួបគ្នាជុំគ្នានៅទីនោះពីព្រោះតែគេជឿថានៅពេលដែលទឹកកម្រិតឡើងនឹងចុះទៅក្នុងទឹកនោះហើយគ្រប់ទាំងជំងឺដែលកើតនៅលើខ្លួនគេនឹងត្រូវបានជា 이것이 진짜인지 거짓인지 알 수는 없지만 지푸라기라도 잡고 싶은 마음으로 병든 사람들은 이 저수지에 들어가려고 모여들었습니다. ហើយគាត់ដឹងថារឿងនេះវាពិតគាត់ដឹងថារឿងនេះវាពិតឬមិនពិតមិនដឹងទេគាត់តែដឹងថាអ្នកជំងឺទាំងនោះគេចង់លោតចូលទៅក្នុងទឹកស្រះនោះ 여러분 병원에 아파서 찾아갈 수도 있지만 병문안을 가기 위해서 병원을 가게 될 때도 있습니다. ហើយអ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាឈឺអ្នកទាំងអស់គ្នាទៅពេទ្យយើងទៅពេទ្យដើម្បីអីដើម្បីនឹងព្យាបាលជំងឺ 그때 알게 되는 것은 참 아픈 사람들이 많이 있다는 것입니다. ហើយយើងឃើញថាគឺមានអ្នកជំងឺឈឺជាច្រើននៅទីនោះ 밖에서 볼 때는 아픈 사람이 없는 것 같은데 병원에 가면 정말 많은 사람들이 병들고 아프다는 것을 깨닫게 됩니다. បើសិនជាយើងមើលទស្សនវិជ្ជាខាងក្រៅយើងឃើញថាដូចជាគ្មានអ្នកជំងឺប៉ុន្តែបើសិនជាយើងដល់ចូលទៅក្នុងមន្ទីរពេទ្យនោះយើងឃើញថានឹងមានអ្នកជំងឺឈឺជាច្រើននៅទីនោះ 바로 이 베데스다 또한 이런 모습이었고 이 아주 큰 절기 중 하나여서 많은 사람들이 모여 있는 예루살렘이지만 이곳에 사람들이 찾아가지 않는 그런 장소가 바로 베데스다라고 생각됩니다. ហើយយើងឃើញទស្សនវិជ្ជាទាំងនេះគឺនៅបេថេដាពីព្រោះវាជាពិធីបុណ្យដ៏សំខាន់មួយតើមនុស្សម្នាជាច្រើនគេនាំគ្នាឡើងទៅក្រុងយេរូសាឡិមប៉ុន្តែលោកគ្រូគាត់ថាម្នាក់នឹងគេមិនទៅរកកន្លែងដែលមានអ្នកជំងឺដេកនៅកន្លែងហ្នឹងទេ 하나님의 언약을 따라 절기를 지키는 사람들 속에서 병들고 소외된 사람들이 있다는 것을 보게 됩니다. សម្រាប់អ្នកដែលរក្សាក្រឹតវិន័យរបស់ព្រះជាម្ចាស់
យើងឃើញថាពួកគេមិនគឺពួកគេរត់តែនៅឆ្ងាយពីកន្លែងដែលមានអ្នកជំងឺមានអីចឹងមានការលំបាកហ្នឹង 많은 사람들이 성전에 모이고 예배를 드리고 축제 분위기 속에서 있지만 외면당한 사람들이 있다는 것입니다. មនុស្សជាច្រើនបានជួបជុំគ្នានៅក្នុងសាលាប្រជុំបានថ្វាយបង្គំនោះទៅនោះហើយក៏ដែលឈរនៅខាងក្រៅមើលទៅដូចជាវិធីបុណ្យអញ្ចឹង 그리고 38년이나 병들고 고통 속에 살고 있는 한 사람이 있었습니다. ហើយក្នុងចំណោមនោះគឺមានម្នាក់ដែលគាត់ឈឺអស់រយៈពេល30ឆ្នាំ38ឆ្នាំមកហើយ 그가 어떤 인생을 살았는지 38년 동안 병들고 아픔 속에서 살았다는 것 하나의 사실만 보더라도 그의 젊은 인생 전부를 잃어버린 삶을 살았다는 것을 알게 합니다. ហើយយើងមិនដឹងថាខ្សែជីវិតផងគាត់ទៅរស់នៅដោយរបៀបណានោះទេព្រោះគាត់រស់នៅដោយមានជំងឺអស់រយៈពេល38ឆ្នាំមកហើយអញ្ចឹងគាត់ត្រូវបាត់បង់អាភាពរស់នៅជាយុវវ័យនឹងចោលទាំងអស់ 그리고 베데스다에서 물이 흔들리기만을 기다리는 다른 사람들 틈 속에서 내가 먼저 들어가지 못해 치유되지 못했다는 원망과 아픔 속에서 살고 있는 사람이었습니다. ដូច្នេះហើយបានជាគាត់ដេករងចាំនៅកន្លែងពេលធីតាហ្នឹងដើម្បីអីក៏ដើម្បីឲ្យទឹកកម្រើកដើម្បីឲ្យបានទឹកកម្រើកគាត់នឹងលោតចុះទៅក្នុងស្រះហ្នឹងគឺដើម្បីឲ្យគាត់អាចព្យាបាលគ្រប់ទីជំងឺហ្នឹង 내가 치유받기 위해서는 내 옆에 있는 사람보다도 먼저 들어가야 한다는 경쟁하는 삶을 살아야만 했습니다. ហើយការរស់នៅរបស់គាត់គឺបំពេញទៅដោយការប្រកួតប្រជែងនៅពេលដែលគាត់ចង់ព្យាពីជំងឺគាត់ត្រូវតែលោតចុះទៅក្នុងទឹកឲ្យបានមុនគេប៉ុន្តែគាត់មិនអាចលោតចូលទៅក្នុងទឹកបានមុនគេនោះទេ 마치 지금 우리의 모습이거나 오늘날 우리가 살아가는 사회의 모습을 보는 듯합니다. ហើយទស្សនវិជ្ជានឹងវាដូចជាទស្សនវិជ្ជារបស់ពួកយើងនិងសង្គមយើងសពថ្ងៃនឹងផងដែរ 내가 좋은 대학에 들어가기 위해서 좋은 직장에 취업하기 위해서 내가 잘 살기 위해서 누군가를 이겨야 하고 밀어내야 하는 경쟁하는 삶을 살아야 하는 모습과 닮아 있는 것 같습니다. វាដូចគ្នាផងដែរនៅពេលដែលយើងចង់ចូលទៅសាលាល្អយើងចង់មានការងារល្អយើងចង់រស់នៅឲ្យបានសុភមង្គលគឺយើងត្រូវតែឈ្នះអ្នកផ្សេងទៀតនេះវាជាការរស់នៅបែបដូចជាការធ្វើសង្គ្រាមអញ្ចឹង 그래서 38년이나 병든 환자는 경쟁 속에서 누군가를 밀쳐내야만 하는 삶을 살아온 우리의 모습이라고 가르쳐 주는 것 같습니다. ហើយតាមរយៈការរស់នៅរបស់គាត់អស់រយៈពេល38ឆ្នាំជាមួយនឹងជំងឺនឹងគឺវាបានបង្រៀនមេរៀនមួយចំនួនដល់យើង 우리의 결핍, 부족한 것들을 채우기 위해서 경쟁하듯 누군가를 밀치며 사는 사람들 속에서 자신도 그렇게 살지 않으면 살아남을 수 없다는 생각을 하며 살게 됩니다. យើងមានភាពខ្វះខាតយើងដើម្បីបំពេញភាពខ្វះខាតគឺយើងគិតថាយើងត្រូវតែយកឈ្នះអ្នកដទៃនេះជាការគិតក្នុងចិត្តរបស់យើងដែលយើងរស់នៅប្រចាំថ្ងៃ 예전에 지하철을 타고 서울로 가고 있었습니다. ពីមុនគាត់បានជិះរថភ្លើងទៅទីក្រុងសេអ៊ូល 저는 지하철에서 내리고자 문 앞에 서 있었습니다. ហើយគាត់បានចុះពីរថភ្លើងហើយឈរនៅក្បែរមុខទ្វារ 문이 열리자 많은 사람들이 저를 밀치고 안으로 들어와 비어있는 자리로 앉는 것을 보았습니다. ហើយគាត់ក៏បានឃើញកន្លែងមួយដែលគាត់ចង់អង្គុយគាត់ចង់ទៅអង្គុយកន្លែងដែលអត់មានមនុស្សហ្នឹង 저를 밀치신 분은 남성분이었는데 제가 옆으로 이렇게 밀릴 정도로 힘이 아주 좋았습니다. ហើយដោយសារតែមានមនុស្សច្រើនអញ្ចឹងវាជ្រៀតគាត់បានចូលមកកន្លែងហ្នឹង 그리고 어떤 여성분은 문이 열리자마자 자신의 가방을 자리에 던져서 앉는 모습을 보았습니다. ហើយគាត់ក៏បានឃើញស្ត្រីម្នាក់នៅពេលដែលទ្វារបើកឡើងគាត់បានរត់ទៅអង្គុយកន្លែងហ្នឹងមុនគេ 네, 이분도 다른 사람을 밀치며 먼저 자리에 앉았습니다. ហើយគាត់បានទៅដើម្បីអង្គុយកន្លែងដែលស្រួលហ្នឹងឲ្យបានមុនគេ 너무 힘들고 지쳐서 그래서 누군가를 밀쳐서 내가 그 자리에 먼저 앉을 수만 있다면 괜찮다고 생각하며 살아가는 우리의 모습을 보면서 주님을 따르는 우리는 어떤 삶을 살아야 하는지 생각하게 만듭니다. ពីព្រោះតែការនឿយហត់អញ្ចឹងហើយបានជាយើងត្រូវប្រកួតប្រជែងជាមួយអ្នកដទៃដើម្បីឲ្យបានកន្លែងអង្គុយដែលស្រួលនៅពេលដែលយើងមើលពីការរស់នៅរបស់ពួកយើងហើយយើងនឹងពួកយើងហើយនឹងការដែលព្រះជាម្ចាស់
ចង់ប្រាប់យើងថាតើឲ្យយើងរស់នៅនឹងមានគំនិតដោយរបៀបណា 그래서 우리는 예수님을 바라보아야 합니다. ដូច្នេះបានយើងត្រូវសម្លឹងមើលទៅឯព្រះជាម្ចាស់ 예수님을 통해서 또 성경을 통해서 나 자신을 비춰볼 때 내가 참 많이 잘못된 삶을 살았구나. 내가 다른 사람들을 많이 아프게 하며 살았구나. 내 자신을 바르게 돌아볼 수 있게 되는 것 같습니다. ដូច្នេះហើយតាមរយៈព្រះជាម្ចាស់តាមរយៈព្រះគម្ពីរគឺយើងអាចមើលឃើញថាតើជីវិតប្រចាំថ្ងៃរបស់យើងដែលរស់នៅនឹងគឺវាមានកំហុសខុសឆ្គងជាច្រើន 네, 당연하게 생각했던 것들이 예수님을 통해서 바라보게 될 때 다르게 보인다는 것을 경험하게 됩니다. តាមពិតការគិតរបស់យើងគឺវាអាចនឹងខុសពីអ្វីដែលយើងបានមើលទៅឯព្រះយេស៊ូវ 예수님은 이렇게 병들어 있고 고통 속에서 살고 있는 우리의 모습을 잘 알고 계십니다. ហើយព្រះជាម្ចាស់ទ្រង់បានដឹងថាជីវិតផងយើងការរស់នៅផងយើងគឺទ្រង់ដឹងគ្រប់ការទាំងអស់ដឹងថាយើងលំបាកយើងវេទនា 스스로 변화될 수 없고 고칠 수 없는 사람들, 그래서 병들어 있고 고통 가운데 살고 있는 우리를 찾아와 주셨습니다. ដូច្នេះបានជាព្រះអង្គបានយាងមកពីឋានសួគ៌ដើម្បីរកមនុស្សដែលលំបាកមនុស្សដែលមានជំងឺដើម្បីព្យាបាល 그리고 오늘 38년 동안 병든 이 사람을 찾아가 만나 주셨듯이 지금도 우리를 만나 주시고 찾아와 주십니다. ឥឡូវនេះព្រះជាម្ចាស់បានស្វែងរកយើងដូចជាបានស្វែងរកអ្នកដែលបានឈឺអស់រយៈពេល38ឆ្នាំនឹងមកហើយអញ្ចឹង 우리 함께 본문 6절과 7절 함께 읽겠습니다. ហើយយើងនឹងអានព្រះបន្ទូលជាមួយគ្នានៅព្រះគម្ពីរយូហានជំពូក5ខ6ដល់ខ7ខ្ញុំនឹងអានជូនការព្រះយេស៊ូវឃើញគាត់ដេកនៅហើយបានជ្រាបថាគាត់នៅទីនោះជាយូរមកហើយនោះទ្រង់ក៏មានបន្ទូលថាតើអ្នកចង់ជាឬទេអ្នកជំងឺនោះទូលឆ្លើយថាលោកម្ចាស់អើយខ្ញុំគ្មានអ្នកណានឹងដាក់ខ្ញុំទៅក្នុងស្រះក្នុងកាលដែលទឹកបានកម្រើកឡើងនោះទេហើយកំពុងដែលខ្ញុំចុះទៅនោះមានម្នាក់ទៀតចុះទៅមុនខ្ញុំ 아멘. 예수님께서 내 병이 낫기를 원하느냐 물어보셨는데 환자의 대답이 좀 이상합니다. ព្រះជាម្ចាស់ទ្រង់មានបន្ទូលទៅអ្នកឈឺថាតើអ្នកចង់ជាទេប៉ុន្តែអ្នកជំងឺនឹងបានឆ្លើយវិញដូចជាមិនស្របជាមួយនឹងសំណួរសោះ 네, 낫기를 원합니다. 도와주세요. 라고 말해야 할 것 같은데 내가 물속에 들어가도록 도와주는 사람이 없다며 원망하는 모습을 보게 됩니다. ហើយគួរតែគាត់ឆ្លើយថាខ្ញុំចង់ជាដូច្នេះសូមជួយខ្ញុំផងគួរតែឆ្លើយបែបហ្នឹងប៉ុន្តែគាត់បែរជាឆ្លើយថាខ្ញុំគ្មានអ្នកណានឹងនាំខ្ញុំចុះទៅក្នុងស្រះទឹកនោះទេ 내가 낫기를 바라는 것보다 내가 이렇게 살 수밖에 없었던 것은 다른 사람이 날 도와주지 않아서 내가 치료받지 못하고 살고 있다는 원망이 더 커 보입니다. ហើយវាជាឃើញជាបញ្ហាធំមែនទែននៅពេលដែលគាត់ចង់រស់នៅដោយមានសុភមគាត់ចង់រស់នៅដោយជាប៉ុន្តែគ្មានអ្នកណាដែលអាចជួយគាត់ហើយនឹងព្យាបាលគាត់ឲ្យជានឹងនេះគឺជាក្តីសង្ឃឹមរបស់គាត់ដែលគាត់ចង់មិនចង់ឃើញ 하지만 예수님께서는 다른 말씀 없이 이 사람을 향하여 말씀하십니다. ហើយព្រះជាម្ចាស់ទ្រង់ក៏អត់មានបន្ទូលឲ្យផ្លែកផ្សេងទេដែលមានបន្ទូលទៅម្នាក់ដែលកំពុងឈឺនឹង 일어나 내 자리를 들고 걸어가라. ហើយសូមក្រោកឡើងហើយយកគ្រែរបស់អ្នកចេញទៅ 그러자 이 병든 사람은 일어나 걸어가게 되었습니다. ហើយអ្នកដែលឈឺនឹងក៏បានយកគ្រែចេញទៅក្រោកឡើងហើយក៏បានយកគ្រែដើរទៅ 예수님의 말씀에 바로 치유되는 기적이 일어났습니다. ព្រះបន្ទូលព្រះជាម្ចាស់នៅកន្លែងនេះគឺព្យាបាលដោយការអស្ចារ្យ 38년간의 고통의 시간이 예수님과의 만남으로 회복되는 순간을 저와 여러분은 함께 보셨습니다. ហើយយើងឃើញហើយអ្នកទាំងអស់គ្នានឹងខ្ញុំបានឃើញហើយព្រះជាម្ចាស់បានព្យាបាលអ្នកជំងឺដែលឈឺអស់រយៈពេល38ឆ្នាំហ្នឹង 특별히 지금 몸이 아프신 분이 계시다면 오늘 이 말씀은 치유와 회복이 일어나는 기적의 메시지가 될 것입니다. ហើយសូមឲ្យព្រះបន្ទូលព្រះបន្ទូលនៅថ្ងៃនេះជាព្រះបន្ទូលមួយដើម្បីលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាអ្នកដែលកំពុងតែឈឺហើយជួយកំសាន្តចិត្តទាំងអស់គ្នាអ្នកដែលកំពុងតែឈឺនៅផងដែរ 치유와 기적을 일으키시는 주님의 모습 또한 우리에게 힘이 되고 능력이 되지만
저는 앞서 말씀드린 것 같이 예수님의 마음과 예수님의 시선은 어디를 바라보고 계실까를 생각해 보시기를 원합니다. ហើយក៏ចង់ឲ្យអ្នកទាំងអស់គ្នាបានគិតអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់តើយើងគួរតែមានចិត្តយ៉ាងម៉េចចំពោះព្រះជាម្ចាស់ឲ្យដូចនៅអ្វីដែលថាព្រះអង្គបានធ្វើការនឹងសម្រាប់យើង 생각해 보면 잔치가 벌어진 축제 분위기 속에서 병들고 아픈 사람들, 소외된 사람들을 바라보고 계시다는 것을 알게 됩니다. ហើយបើសិនជាយើងគិតមើលយើងឃើញថាមនុស្សដែលកំពុងតែឈឺមនុស្សដែលកំពុងតែពិបាកជាច្រើនដែលនៅទីនោះ 가장 큰 절기 중 하나에서 많은 사람들이 예루살렘으로 모여 예배를 드릴 때 예수님의 마음은 병들고 아픈 사람들에게 있었습니다. ហើយយើងឃើញថាដោយសារតែប៉ុននឹងជាប៉ុនដ៏សំខាន់មួយអញ្ចឹងបានមនុស្សម្នាជាច្រើនគេបានឡើងទៅក្រុងយេរូសាឡឹមដើម្បីនឹងថ្វាយបង្គំនៅទីនោះ 예루살렘으로 들어가셔서 사람들이 많은 곳에 모이는 곳에 또 성전에 가셨을 것 같은데 그렇지 않다는 것입니다. ហើយគេបានមនុស្សម្នាជាច្រើនគេបានចូលទៅក្នុងក្រុងយេរូសាឡឹមហើយគេបានចូលទៅក្រុងយេរូសាឡឹមហើយគេបានជួបជុំគ្នានៅសាលាប្រជុំនឹង 그리고 이 병든 환자를 치료하신 날은 안식일이었습니다. ហើយបន្ទាប់មកព្រះអង្គក៏បានព្យាបាលអ្នកជំងឺនឹងគឺនៅថ្ងៃឈប់សម្រាក 율법에 의하면 안식일에는 일을 해서는 안 됩니다. ហើយបើសិនជាយើងមើលទៅដល់ក្រឹតវិន័យនៅថ្ងៃឈប់សម្រាកការដែលធ្វើការវាមិនមែនជារឿងដែលត្រឹមត្រូវទេ 그래서 이 병든 환자가 자리를 들고 걸어간 것 또한 율법에 맞지 않는 행동입니다. ហើយដូច្នេះហើយសម្រាប់ការដែលឲ្យអ្នកជំងឺបានយកក្រេរបស់ខ្លួនចេញទៅបើសិនជាយើងមើលទៅលើក្រឹតវិន័យគឺវាមិនមែនជាសកម្មភាពដ៏ត្រឹមត្រូវ 예, 하지만 예수님의 마음과 시선은 달랐습니다. ប៉ុន្តែចិត្តរបស់ព្រះយេស៊ូវគឺអត់ដូចនោះទេ 새 생명을 얻게 하는 일, 치유와 회복이 일어나는 이 일은 율법보다도 우선한다는 것을 알게 하셨습니다. ហើយយើងដឹងហើយថាសេចក្តីអាណិតអាសូរការដែលទទួលបានជីវិតថ្មីនេះគឺវាមានសារៈសំខាន់ជាជាងការគោរពតាមក្រឹតវិន័យទៅទៀត 바로 예수 그리스도께서 율법은 죄를 깨닫게 하지만 그 죄를 용서하고 새 생명을 얻게 하는 것은 하나님의 은혜이며 율법 위에 있다는 것을 가르쳐 주시고 계신 것입니다. ហើយព្រះអង្គបានបង្រៀនអំពីក្រឹតវិន័យមិនថាប្រគុណគឺវាពិសេសជាងក្រឹតវិន័យទៅទៀតការដែលទទួលបានជីវិតថ្មីនឹងគឺវាពិសេសទៅទៀត 여러분, 이 병든 환자에게 예수님께서 일어나 내 자리를 들고 걸어가라 라고 말씀하셨다는 것을 알고 있습니다. អ្នកទាំងអស់គ្នាសម្រាប់អ្នកជំងឺដែលព្រះជាម្ចាស់បានមានបន្ទូលទៅថាយកក្រេឯងឲ្យដើរចេញទៅនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ 일어나 걸어가라 이것은 부활을 의미할 때 사용되는 동사와 같습니다. ពាក្យថាក្រោកឡើងហើយដើរទៅនេះគឺនិយាយសម្រាប់មនុស្សដែលស្លាប់ហើយគឺអាចរស់ឡើងវិញគឺវាមានអត្ថន័យអញ្ចឹង 즉 일어나 걸어가는 것은 죽어있던 인생이 다시 살아나는 부활과 같은 것입니다. គឺវាមានន័យថានៅពេលដែលស្លាប់ហើយគឺរស់ឡើងវិញអញ្ចឹងហើយនឹងបានយើងឲ្យក្រោកឡើង 죄로 죽어있던 인생이 십자가의 피로 죄사함을 받고 새 생명을 얻게 되는 예수 그리스도의 부활과 은혜는 일어나 걸어가라 라는 말씀과 같이 죽어있던 우리를 일으켜 세우는 일과 같은 것입니다. វាដូចគ្នាអត្ថន័យដូចគ្នានៅពេលដែលព្រះជាម្ចាស់ទ្រង់សគត់នៅលើជាឆ្កាងហើយទ្រង់មានជីវិតថ្មីទ្រង់មានបជនរស់ឡើងវិញហើយវាជាប្រគុណរបស់ព្រះជាម្ចាស់ដូចគ្នាដែរនៅពេលដែលព្រះអង្គបានមានបន្ទូលថាចូលក្រោកឡើងហើយដើរចេញទៅមិនន័យថាគឺជាព្រះបន្ទូលដែលហៅអ្នកស្លាប់ឲ្យរស់ឡើងវិញ 이렇게 은혜의 말씀을 선포하신 날은 안식일이었습니다. ហើយនៅព្រះអង្គបានធ្វើការនឹងនៅថ្ងៃឈប់សម្រាក 안식일 날 병자를 일으켜 세우시는 예수님의 모습을 보며 참된 안식은 죽어있는 영혼이 일어서는 것을 경험하는 것임을 깨닫게 됩니다. ហើយនៅពេលដែលយើងមើលពីការធ្វើការរបស់ព្រះជាម្ចាស់នៅថ្ងៃឈប់សម្រាកព្រះអង្គបានធ្វើពីការនឹងបានន័យថាវាគឺជាការប្រោះលោះមួយដល់នៅអកលជានិច្ច 그리고 일어서는 것은 부활을 경험하는 것입니다. ហើយការដែលក្រោកឡើងនឹងបានន័យថាវារស់ឡើងវិញបានន័យថាជាការដែលរស់ឡើងវិញ 주님을 통해서 죄와 고통 가운데 사는 우리가 예수님과 함께 십자가에 죽고 다시 살아서 새 생명을 얻게 되는 부활을 경험하는 것입니다. ហើយ
យើងដឹងហើយថាតាមរយៈព្រះជាម្ចាស់បានដឹងថាយើងធ្វើអំពើបាបដូច្នេះហើយបានជាព្រះអង្គឲ្យយើងបានជីវិតថ្មីហើយនឹងរស់ឡើងវិញ 우리가 오늘 드리는 이 예배는 바로 부활의 기쁨, 그 은혜를 경험하는 예배라 할 것입니다. ហើយថ្ងៃនេះការថ្វាយបង្គំរបស់យើងគឺហៅថាការថ្វាយបង្គំការរស់ឡើងវិញនៃសេចក្តីអំណរវាគឺជាប្រគុណនៃការថ្វាយបង្គំ 그리고 예수님께서 이 병든 육체가 치유되는 것보다 더 중요한 것이 있음을 말씀해 주시고자 다시 이 사람을 찾아오셨습니다. ហើយព្រះជាម្ចាស់ដើម្បីទៅជួបនឹងអ្នកដែលទ្រង់បានប្រោសឲ្យជានឹងហើយព្រះអង្គក៏បានទៅជួបគេម្ដងទៀត 우리 함께 본문 14절, 15절 함께 읽겠습니다. ហើយយើងនឹងអានព្រះបន្ទូលទ្រង់ជាមួយគ្នានៅក្នុងជំពូក5ខ14ខ15ខ្ញុំនឹងអានជូនក្រោយនោះមកព្រះយេស៊ូវឃើញគាត់នៅក្នុងព្រះវិហារក៏បានមានបន្ទូលទៅគាត់ថាមើលឥឡូវអ្នកបានជាហើយកុំអោយធ្វើបាបទៀតឡើយក្រែងអ្នកកើតមានសេចក្តីអាក្រក់ជាងនេះទៅទៀតនោះក៏ចេញទៅប្រាប់ពួកសាសយូដាឲ្យដឹងថាព្រះយេស៊ូវដែលប្រោសខ្លួនឲ្យជា 아멘. អាមែន 육체의 치유로만 끝나는 것이 아니라 바로 죄의 문제를 해결해야 함을 가르쳐 주시고 계십니다. ព្រះជាម្ចាស់បង្រៀនមិនមែនបង្រៀនគ្រាន់តែការព្យាបាលត្រឹមតែសាច់ឈាមនោះទេប៉ុន្តែព្រះអង្គព្យាបាលទាំងអំពើបាបនោះទៀត 우리가 기도를 통해서 하나님의 은혜로 질병이 치유될 수 있습니다. ហើយតាមរយៈការអធិដ្ឋានរបស់យើងនឹងព្យាបាលជាតាមរយៈប្រគុណរបស់ព្រះជាម្ចាស់ 우리가 기도해서 시험에 합격하고 좋은 직장을 얻고 사업이 잘 되고 많은 부를 누리며 살 수도 있습니다. យើងតាមរយៈការអធិដ្ឋានយើងអាចនឹងឈ្នះគ្រប់ទាំងសេចក្តីល្បួងយើងអាចនឹងរកបាននៅការងារដ៏ល្អយើងអាចធ្វើឲ្យពាណិជ្ជកម្មការធ្វើអាជីវកម្មរបស់យើងដំណើរការប្រសើរយើងតាមរយៈការអធិដ្ឋាននឹងធ្វើឲ្យយើងអាចធ្វើការជាច្រើនបានទៀត 하지만 이런 것은 외형적인 것, 육체적인 회복에 불과한 것입니다. ហើយវាជាបង្ហាញអំពីសាច់ឈាម 그래서 예수님께서 치유된 이 사람을 다시 찾아와 다시는 죄짓지 말라고 말씀하셨습니다. ហើយដូច្នេះហើយព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទបានទៅជួបជាមួយទ្រង់ជាមួយអ្នកដែលព្រះអង្គបានព្យាបាលឲ្យជានឹងហើយប្រាប់ថាសូមកុំអោយអ្នកធ្វើបាបទៀត 예수님께서 다시 찾아와 말씀하신 것은 매우 중요한 의미를 갖고 있습니다. ហើយអ្វីដែលព្រះជាម្ចាស់បានប្រាប់បានទៅជួបគាត់ហើយប្រាប់នឹងគឺវាមានសារៈសំខាន់មែនទែន 우리는 예수님의 이 말씀을 잘 기억해야 할 것입니다. ហើយអ្នកទាំងអស់គ្នាត្រូវតែចាំអំពីព្រះបន្ទូលនេះ 동시에 오늘 이 말씀 속에서 예수님을 바라보며 깊은 사랑과 은혜를 발견하게 됩니다. ហើយយើងបានឃើញសេចក្តីស្រឡាញ់និងព្រះគុណដ៏ជ្រាលជ្រៅនៅក្នុងកន្លែងនេះផងដែរ 예수님은 그가 죄의 문제로 병들었다는 것을 알고 계셨지만 그에게 죄를 하나하나 말씀하시면서 질책하지 않으셨습니다. ហើយព្រះជាម្ចាស់ទ្រង់ដឹងថាយើងមានបញ្ហាទាំងអស់មានការមានដឹងពីយើងគ្រប់ការទាំងអស់ដូច្នេះព្រះជាម្ចាស់ទ្រង់បានដោះស្រាយយើងម្ដងមួយ 또 그가 예수님 앞에서 쏟아낸 원망에 대해서 잘못되었다고 가르치지 않으셨습니다. ហើយគាត់ក៏មិនបានប្រាប់ថាអូព្រះយេស៊ូវបង្រៀនដោយមានកំហុសខុសអីទេ 예, 예수님은 모든 것을 알고 계셨습니다. ហើយព្រះជាម្ចាស់ព្រះយេស៊ូវទ្រង់បានដឹងគ្រប់ការទាំងអស់ 모든 것을 알고 있다는 것은 어떤 의미일까요? អញ្ចឹងតើអត្តន័យនៃការដឹងគ្រប់ការទាំងអស់នឹងវាមានន័យថាម៉េច 내가 원망을 쏟아내지만 그 말 속에서 힘들고 고통받는 그 영혼을 바라보시며 이해하고 안아주시는 예수님을 바라보게 됩니다. ហើយអ្វីដែលព្រះជាម្ចាស់បានន័យថាគឺព្រះអង្គដឹងថាយើងមានទុក្ខលំបាកក្នុងខ្លួនរបស់យើងពិបាកយើងជួបនឹងបញ្ហាអញ្ចឹងព្រះអង្គឲ្យយើងសម្លឹងមើលទៅឲ្យព្រះជាម្ចាស់ 모든 것을 알고 계신 예수님의 모습이라 생각됩니다. ហើយសូមឲ្យយើងគិតអំពីព្រះជាម្ចាស់ 그리고 38년간 병들었던 이 환자를 일으키게 만든 것은 어떤 가르침이나 깨달음이 아니었습니다. ហើយដូច្នេះហើយបានជាយើងឃើញថាអ្នកដែលគាត់ឈឺអស់រយៈពេល38ឆ្នាំនេះ 일어나 걸어가라
라는 예수님의 음성이었습니다. ព្រះជាម្ចាស់បានមានបន្ទូលទៅគាត់ថាឈរក្រោកឡើងនេះហើយជាសំឡេងរបស់ព្រះជាម្ចាស់ព្រះយេស៊ូវគ្រីស្ទ 예수님을 만났을 때 이 모든 것이 일어났습니다. បើសិនជាយើងជួបជាមួយនឹងព្រះជាម្ចាស់នៅពេលដែលយើងជួបជាមួយព្រះជាម្ចាស់ការអ្វីទាំងអស់វានឹងប្រសើរឡើង 그래서 우리는 예수님을 만나야 합니다. ដូច្នេះហើយយើងត្រូវតែជួបព្រះជាម្ចាស់ 예수님을 만났을 때 부활의 경험을 하게 될 것입니다. ហើយនៅពេលដែលយើងជួបជាមួយនឹងព្រះជាម្ចាស់គឺយើងប្រៀបដូចនឹងការរស់ឡើងវិញអញ្ចឹង 죄를 짓지 않기 위해서 무엇을 해야 할지 죄를 바라보지 마시고 주님을 바라보시기를 원합니다. យើងមិនត្រូវធ្វើបាបទៀតហើយយើងសម្លឹងទៅឲ្យព្រះជាម្ចាស់នេះអ្វីដែលព្រះជាម្ចាស់បានចង់ឲ្យយើងធ្វើ 그랬을 때 주님의 은혜를 발견하게 될 것입니다. ដូច្នេះហើយយើងនឹងឃើញពីព្រះគុណរបស់ព្រះជាម្ចាស់ 우리 삶 속에서 역사하시는 주님을 발견하며 살아갈 때 또 주님을 바라보며 주님을 따를 때 죄는 저 멀리 떠나가 있을 것입니다. នៅពេលយើងឃើញពីព្រះគុណរបស់ព្រះជាម្ចាស់នៅពេលយើងដឹងអំពីសេចក្តីបងប្អូនរបស់ព្រះជាម្ចាស់យើងនឹងចាកឆ្ងាយចេញពីអំពើបាប 비록 영상으로 드려지는 예배이지만 여러분 모두 여러분이 계신 곳에서 주님을 만나시기를 바랍니다. ហើយតាមរយៈការថ្វាយបង្គំជាការ live វីដេអូនេះសូមឲ្យអ្នកទាំងអស់គ្នាបានជួបជាមួយនឹងព្រះជាម្ចាស់ 지난 시간 말씀드린 것 같이 예수님을 간절히 찾고 구하는 자에게 예수님은 반드시 만나 주실 것입니다. ហើយដូចជាការថ្វាយបង្គំពេលលើកមុនផងដែរសូមឲ្យអ្នកទាំងអស់គ្នាបានជួបជាមួយនឹងព្រះជាម្ចាស់ 여러분 모두 참된 부활의 기쁨을 누리시는 주일 예배가 되시기를 바랍니다. ហើយសូមឲ្យអ្នកទាំងអស់គ្នាបានខ្លាយជាអ្នកថ្វាយបង្គំព្រះជាម្ចាស់ដោយសេចក្តីអំណរអំពីការរស់ឡើងវិញផងដែរ 주님께서 여러분을 만나 주시고 늘 항상 함께 하시기를 기도하겠습니다. ហើយក៏នឹងអធិដ្ឋានឲ្យអ្នកទាំងអស់គ្នាតែងតែជួបជាមួយនឹងព្រះជាម្ចាស់ទាំងអស់គ្នា 함께 기도하겠습니다. ហើយសូមអ្នកទាំងអស់គ្នាអធិដ្ឋានទាំងអស់គ្នា 하나님 감사합니다. បិតាជាព្រះគុណសូមអរគុណទ្រង់ 하나님 오늘 우리는 주님의 만난 기쁨, 부활의 기쁨으로 살아가고 있습니다. ហើយនៅថ្ងៃនេះដែលកូនបានជួបនឹងព្រះជាម្ចាស់ហើយជាសេចក្តីអំណររបស់កូនជាម្ចាស់ដល់កូនទាំងអស់គ្នាដែលកូនបានរស់ឡើងវិញផងដែរ 하지만 아직 우리의 삶의 문제들로 고통받고 있는 어려운 삶을 살고 있습니다. ហើយកូនរាល់ថ្ងៃកំពុងតែរស់នៅក្នុងភាវលំបាកនៅក្នុងបញ្ហាជាច្រើននៅក្នុងជីវិតរបស់កូន 이것이 우리의 죄의 문제라면 죄를 깨닫게 하시고 회개하는 은혜를 부어 주시옵소서. សូមព្រះអង្គជាព្រះជាម្ចាស់បានបង្ហូរព្រះគុណរបស់ទ្រង់ហើយសូមឲ្យកូនបានដឹងអំពីសេចក្តីទុក្ខលំបាកជាពិសេសដឹងអំពីបាបរបស់កូនផងដែរ 그래서 다시 회복되게 하시고 참된 구원의 기쁨을 누리며 살게 하소서. ហើយសូមឲ្យកូនសូមព្រះអង្គជាព្រះបានកំសាន្តចិត្តកូនជាពិសេសឲ្យកូនបានរស់នៅក្នុងសេចក្តីអំណរក្នុងសេចក្តីសង្គ្រោះរបស់ទ្រង់ 하나님의 은혜가 없이는 오늘 하루 한순간도 살아갈 수 없음을 고백합니다. ហើយកូនដឹងថាកូនមិនអាចរស់នៅបានដោយសារបើសិនជាគ្មានព្រះគុណរបស់ទ្រង់នោះទេ 그리고 모든 것을 알고 계신 그 주님을 바라보며 믿고 신뢰합니다. ហើយកូនជឿជាក់នឹងទុកចិត្តទៅលើទ្រង់គ្រប់កាលទាំងអស់ 저희를 불쌍히 여기시고 자비를 베푸소서. ហើយសូមព្រះអង្គជាព្រះបានជួយកូនឲ្យកូនបានចេញពីបញ្ហា 어려움에 처한 저희들을 구원하여 주소서. ហើយសូមព្រះអង្គជាព្រះបានសង្គ្រោះកូន 예수 그리스도의 이름으로 기도하였습니다. កូនសូមអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ 아멘.